hiện chua vào đây của bố cái xe ôn bánh to bánh chua chua thôi kìa ở đây nói là viên nãy cái hàng liệt phía hiện đang trên trốn ở đây Hello hello សួស្តីអ្នកទាំងអស់គ្នាបាទនេះវីដេអូទី1របស់ខ្ញុំបើកក្បាលដំបូងមកគឺនៅលើផ្លូវលបឿនលឿនច្រកចេញកំពង់ស្លាតែម្ដងបាទហើយដំណើរកម្សាន្តនេះខ្ញុំទៅ2ឡានហើយសម្រាប់ plan ដែលខ្ញុំត្រូវទៅហ្នឹងគឺយើងទៅលេងទឹកដីជីផាតបាទហើយនិយាយទៅខ្ញុំអត់សូវបានថតវីដេអូជា activity ច្រើនទេដោយសារplan របស់ខ្ញុំដំបូងគឺថាថតធ្វើជាវីដេអូ highlight 10-20 second អញ្ចឹងណាតែដល់ពេលឃើញវីដេអូច្រើនពេកក៏យកមកធ្វើវីដេអូវែងហ្នឹងទៅហើយសម្រាប់ផ្លូវជាតិលេខ4ពេលផឹកពេលយើងជិះទៅវាមានអារម្មណ៍មួយយ៉ាងដែរវាអាប់ធ្លាក់មកច្រើនឃើញស្អាតហើយសម្រាប់គម្រោងនេះដែរខ្ញុំខកមកពីបលឹមទៅគេព្រោះចេញពីពេញមកម៉ោង5ដោយសារយើងដឹងស្រាប់ហើយនៅជីផាតលើពងអន trend មែនតើគឺស្ទះដអញ្ចឹងយើងក៏ចេញមករៀងបលឹមតិចហើយសម្រាប់ពេលផឹកគឺយើងបានសោះសោបអាហារពេលព្រឹកហើយតែអត់បានថតជាវីដេអូទេអញ្ចឹងខ្ញុំក៏ដាក់ជារូបចូលទៅបន្ទាប់ពីយើងសោះសោបអាហារពេលព្រឹកហើយយើងក៏បន្តដំណើរទៅទឹកដីជីផាតតាមផ្លូវកោះកុងហ្នឹងដូចបងប្អូនឃើញក្នុងវីដេអូស្រាប់ហើយគឺផ្លូវវាធំស្អាតទលាយសួរជីមែនតែយើងនៅតែប្រកាន់ភ្ជាប់សុវត្ថិភាពយើងខ្លួនឯងយើងបើកបរដែលមានការប្រុងប្រយ័ត្នបងប្អូនអញ្ចឹងយើងវិញនិយាយច្រើនទេយើងដាក់ភ្លេងកដរអារម្មណ៍សិនទៅព្រោះផ្លូវវានៅរៀងឆ្ងាយគួរសមដែរងាប់ដល់ផ្លូវចូលទៅជីផាតអញ្ចឹងណាទៅក៏កងបំផ្លេចស្រីហើយទៅលើកនេះគ្រាន់បានធូរស្បាយព្រោះចិននេះនៅអ្នកត្រាយស្រោបយកខ្យល់បរិសុទ្ធចង់ទៅស្រែកដាសមុទ្រពេលនេះគ្មានអូនបាទបន្ទាប់ពីយើងឈៀលទេសភាពតាមដងផ្លូវជាមួយបទចម្រៀងហើយឥឡូវយើងក៏មកដល់ច្រកបត់ចូលទៅជីផាតហើយដូចបងប្អូនឃើញស្រាប់ហើយច្រកបត់ចូលទៅជីផាតឥឡូវក៏គេចាក់ផ្លូវស្អាតដែរហើយសម្រាប់តាមដងផ្លូវវិញសម្រាប់ខែនេះខែ6ហ្នឹងខ្ញុំទៅខែ6ហ្នឹងគឺស្អាតមែនតើទេសភាពតាមដងផ្លូវវាស្មៅព្រៃឈើវាតាមដងផ្លូវហ្នឹងគឺពណ៌បៃតងខ្ចីតែម្ដងដូចបងប្អូនឃើញក្នុងវីដេអូអញ្ចឹងខ្ញុំថតឲ្យមើលគឺអែមអត់ចាញ់ផ្លូវទៅមណ្ឌលគិរីទេវាម្យ៉ាងម្នាក់ដែរហើយសម្រាប់បងប្អូនដែលគាត់ធ្លាប់មកលេងជីផាតក្នុងខែហ្នឹងគឺគាត់ដឹងហើយទេសភាពគឺអត់អាចភ្លេចបានទេស្អាតណាយើងជិះតាមដងផ្លូវពេលយើងឃើញទេសភាពបែបហ្នឹងវាធ្វើឲ្យយើងរៀងស្លាស់មុខស្លាស់មាត់ដែរដោយសារយើងចាក់ចេញពីទីក្រុងធ្លាប់ឃើញអាគារខ្ពស់ប្រជុំជនច្រើនដល់ពេលយើងមកជីផាតអញ្ចឹងគឺវាម្យ៉ាងដែរស្លាស់មុខស្លាស់មាត់យើងអាចមកលេងបានសម្រាប់ខែហ្នឹងបងប្អូនហើយបន្ទាប់ពីថតតាមដងផ្លូវយើងក៏មកដល់កំពង់ដជីផាតដូចខ្ញុំស្មានអត់ខុសទេគឺយើងមកពីបលឹមតិចទៅគឺអត់ស្ទះទេបាទដោយបងប្អូនឃើញចឹងមានតែ2ឡានខ្ញុំទេ3ឡានគាត់ចេញទៅមុនហើយសម្រាប់ឡានទូចក៏នៅរៀងពិបាកដែរឡានទៀបពិបាករៀងឡើងដតិចពេលដែលទឹកវានាចចឹងពីបលឹមទឹករៀងនាចហើយចឹងពេលមកវាអាចនឹងការឬក៏កោះបាតខាងខំដូចឡានខ្ញុំចឹងមកកោះជោគដីបន្តិចទៅតែវាអត់ជាបញ្ហាទេហើយបន្ទាប់ពីពេលហ្នឹងមកគឺយើងបុកមកលេងនៅឆាយខ្ពស់យកហ្មងយើងកក់ម្ហូបកក់អីឲ្យគាត់ធ្វើឲ្យញ៉ាំនៅឆាយខ្ពស់អញ្ចឹងណាយើងអត់តន់ទៅកន្លែងយើងគេងទេយើងមកញ៉ាំអីពេលថ្ងៃសិនមើលទេសភាពទឹកឈ្លោះមើលអញ្ចឹងដើរកំសាន្តមើលតាមនឹងថតរូបលេងទុកជាអនុស្សាវរីយ៍ហើយសម្រាប់ទឹកដីជីផាតហ្នឹងវាមានកន្លែងលេងច្រើនមានទឹកឈ្លោះច្រើនតែសម្រាប់ខ្ញុំជីឡានរៀងទៀបមកចេះបានត្រឹមមកលេងត្រឹមនេះទេខ្ញុំអត់ទៅណាឆ្ងាយទេ
ហើយដូចបងប្អូនអញ្ចឹងទេសភាពមែនតើហើយយើងថតវីដេអូថតអីទុកអញ្ចឹងទៅហើយពេលដែលយើងញ៉ាំបាយថ្ងៃយើងឈៀលមួយសំឡេងទឹកធ្លាក់វាទឹកជ្រោះវាសោះសាយមែនតើហើយយើងដាក់ជុំគ្នាទៅមានវិញ្ញាតិចតួចទេតែសម្រាប់ខ្ញុំអត់ចេះផឹកទេមានតែមិត្តភក្តិទេគាត់ដាក់តិចឈៀលមួយធម្មជាតិអញ្ចឹងណាបានញ៉ាំជុំគ្នាជុំអីអញ្ចឹងទៅតបពីយើងញ៉ាំអីហើយខ្ញុំក៏មកកន្លែងដេកតែម្ដងហើយកន្លែងដេកខ្ញុំហ្នឹងគឺនៅជំរំលំដីដូចបងប្អូនខ្លះគាត់ធ្លាប់ស្គាល់ហើយជំរំលំដីកន្លែងហ្នឹងគឺសម្រាប់បោះតង់សត្វម្យ៉ាងដែរទេសភាពឈៀលកប់សម្រាប់ខ្ញុំហើយបងប្អូនណាដែលអត់ធ្លាប់បានទៅអាចទៅសាកបាននៅក្នុងស្អាតទេសភាពហើយមួយទៀតនៅជំរំលំដីហ្នឹងគឺអត់មានសេវាអ៊ីនធឺណិតទេយើងទៅដល់ហ្នឹងគឺដាច់សេវាប៉ាត់តែម្ដងអញ្ចឹងយើងមានតែឈៀលជាមួយនឹងធម្មជាតិដោយគ្មានសេវាទូរស័ព្ទណាយើងដាក់តុអង្គុយនិយាយគ្នាលេងពីនេះពីនោះនិយាយពីរឿងពីមុនពីអតីតអីចឹងណាពីក្មេងៗអ្នកខ្លះគាត់ក៏គេងងឹងស្ដាប់យើងនិយាយគ្នាទៅសើចក្អាកក្អាយវិញហ្នឹងចឹងណាហើយលេឡំមួយអាទឹកហូរលឺមករឹមនៅគៀនខ្នងយើងម្យ៉ាងដែរហើយចាំស្ដាប់នេះគឺយើងមានការផាគ្នាតិចតួចប្រអាប់អីចឹងណា anh này bánh co phim cho nó đánh là xé nó cái hiến chua vào đây của bố cái mẹ ôn bánh co bánh củ chuối thôi kìa ở đây nói là bên anh cái hàng lý phi hiện đang trên trốn ở đây ចឹងយើងក៏បានថតជាវីដេអូដែរយើងថតពីព្រលឹមមកហ្មងគឺទេសភាពនៅពេលព្រឹកនេះខ្ញុំឡើងលើប៉មទឹកគេណាឡើងចដាឡើងទៅប៉មទឹកគេព្រោះខ្ពស់ចឹងយើងថតបានជុំវិញនឹងឃើញស្អាតដែរដូចបងប្អូនឃើញចឹងថ្ងៃរះលេឡំមួយអាប់ធ្លាក់មកតិចពេលនេះក្រោកមកវាចូលម៉ោង6ជាងអីចឹងវាអត់សូវមានអាប់ច្រើនទេហើយនេះទេសភាពកន្លែងយើងដេកគឺមានឡានគូសំដែរហើយមានតង់ខាន់ចែកគ្នាចឹងទៅអ្នកខ្លះគាត់ដេកក្នុងកញ្ចក់ចឹងទៅអ្នកខ្លះបោះតង់នៅកណ្ដាលវាលចឹងទៅតែគេមានជា rain cover ដាក់ឲ្យយើងដែរហើយកន្លែងហ្នឹងមួយទៀតផ្លេចបញ្ជាក់ប្រាប់គឺមានតារាងបាល់ដែរឲ្យយើងលេងបាល់ផ្ទះហើយដូចបងប្អូនឃើញហ្នឹងទេសភាពពេលផឹកឈៀលមែនតើឈៀលយកតែម្ដងហើយពេលផឹកឡើងមានផ្សេងលេងបាល់លេងអីចឹងទៅវាមានអារម្មណ៍ថាម្យ៉ាងម្នាក់ដែរដូចយើង escape from the city យើងចាក់ចេញពីទីក្រុងមកយើងមកនៅជនបទដាច់ដែលឡែកដែរអត់មានសេវាទូរស័ព្ទអត់មានអីញ៉ៃហើយបញ្ជាក់មួយទៀតសម្រាប់នៅក្នុងដែរខ្ញុំ respect តែមួយទេគឺអ្នកដែលគាត់ទៅលេងគឺមានបាសរៀងខ្លួនដែរប៉ុន្តែពួកគាត់ចាក់ស្ដាប់រឹមតែមកជុំគាត់ចឹងទៅខ្ញុំមានកូនបាសទូចមួយចឹងទៅចាក់ស្ដាប់មកជុំខ្ញុំទៅលក្ខណៈថាអត់រំខានដល់អ្នកដទៃ respect កន្លែងហ្នឹងអ្នកបោះតង់ទាំងអស់គ្នាគួរតែមានពេលយើងគួរតែធ្វើចឹងណាទៅយើងកុំទៅរំខានដល់អ្នកដទៃចឹងប៉ះពាល់អារម្មណ៍គេពួកគេជួយចិត្តស្ងប់ស្ងាត់អីចឹងណាបន្ទាប់ពីយើងឈៀលដេកហ្នឹងដេកអីមើលទឹកហូរអីមកអស់ហើយយើងក៏ធ្វើដំណើរដោយថ្មើរជើងពេលហ្នឹងខ្ញុំអត់ជួលម៉ូតូអីទេខ្ញុំដើរទៅតែម្ដងវាលំបាក់ប្រហែលជាកន្លះម៉ោងអីដែរទៅ40នាទីគឺយើងដើរទៅលេងទឹកធ្លាក់7ជាន់តែខ្ញុំដឹងទឹកធ្លាក់អីណាគ្រាន់តែខាងអ្នកនៅក្នុងគេដាក់ឈ្មោះចឹងថាទឹកធ្លាក់7ជាន់អញ្ចឹងយើងបាញ់និយាយច្រើនទេយើងដាក់ភ្លេងកដោតាមសិនទៅស្នេហ៍យើងលែងមាន no more រលករសាត់ផាត់ទៅតាមផ្គរក៏បានជួបមនុស្សល្អវងជូនពរបងកំពុងតែហៀលជួបវិញនៅសមុទ្រហើយឈៀលមើលថ្ងៃលិចពេលរសៀលបានសូឡូខាង good feel ជីទៅរកកន្លែងណាវាលើទឹកដីសាគរមិនបកក្រោយទៅមកសុំទៅហួរសុំឲ្យទឹកជ្រោះគួច memory យើងទៅឆ្ងាយមិនចង់ឈឺក៏មិនចង់បដូរឈ្មោះហើយបងទទួលស្គាល់ថាដល់ពេលលេនេះ goodbye my love យ៉ាងណាក៏ធ្លាប់ជា my love សុខសប្បាយឬក៏បែបណាគេធ្វើឲ្យអូនបានសុខឬមួយក៏ឈឺសាមិនអាចនិយាយទល់មកឬមួយក៏ផ្ញើសារដល់ពេលដែលបងត្រូវលោក into somewhere far ចាំទេយើងធ្លាប់ sing that song ចង់សាររឿងខ្លះកាលនៅឆ្នេរបាក់ខ្លងគៀននេបនិតបងអោផងថាផងដើរតាមក្រោយខ្នងចាប់គៀចាប់កនៅនេះពេលខ្ញុំមកដំបូង
ដតសូវមានមនុស្សទេបន្ទាប់មកមានមនុស្សមកច្រើនដូចបងប្អូនឃើញអញ្ចឹងហើយស្អាតទឹកស្រួលលេងទឹកអត់ជ្រៅទេទឹកនៅកន្លែងហែហ្នឹងគឺអត់ជ្រៅទេឈរទៅធំធូងអីខ្ញុំទេអាចលេងបានអ្នកអត់ចេះហែទឹកអីក៏អាចលេងនៅក្នុងបានដែរតែគ្រាន់តែយើងប្រយ័ត្នប្រយែងថ្មតិចណាព្រោះដោយសារវាយ៉ាងល្អអញ្ចឹងបងប្អូននឹងប្រយ័ត្នតិចគេថាតាមឲ្យតន់ត្រែនបន្ទាប់ពីយើងឆ្លងដូរមកផុតហ្នឹងគឺយើងចាយរយៈពេល2ម៉ោងដែរព្រោះពេលហ្នឹងល្បាក់ម៉ោង5ជាងបានឆ្លងផុតហើយយើងក៏បានថតវីដេអូលេងថតរូបលេងតាមដងផ្លូវហ្នឹងមើលថ្ងៃលិចថ្ងៃអញ្ចឹងណាព្រោះដោយសារយើងត្រូវត្រឡប់ទៅភ្នំពេញវិញហើយអញ្ចឹងវីដេអូខ្ញុំក៏មានត្រឹមតែប៉ុណ្្នឹងដែរសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នាបាយបាយស្ត្រាណាអត់ចង់ទៅផ្ទះវិញទេអត់លុយសងទេនេះអត់សុខភាពខ្ញុំបើកនេត្រាខ្ញុំលើកអត្ថាបណ្ណំមិនសេងសេងប្រអការៈបញ្ចេញបោហាទៅតាមប្រយោជន៍តន្ត្រីគុំព្រោះវាសាធ្វើឲ្យអាត្មាបង្អាក់នៅក្តីសម័យកែភ្នត់កំណត់សម្រួលកែចិត្តទឹកជីវិតមានតែស្វែងកាលពីនៅក្មេងចង់ឆាប់ធំដល់ពេលធំចង់នៅក្មេងដូចបាក់សៃឆ្ងាយពីទៅនំដែលកំពុងតែផ្សងប្រេងនឹកសំឡេងដែលធ្លាប់យំមានអ្នកម្ដាយបំពេគេងជីវិតដែលលើខុសដាច់ពីមុនយើងត្រូវតែយំម្នាក់ឯងថាជីវិតដូចជាចំណោទដែលគេចោទទៅជាសំណួរជីវិតដូចចាក់លេខឆ្នោតអ្នកដែលត្រូវជាអ្នកទទួលដោះស្រាយទៅតាមដំណើររកដំណោះទៅតាមសម្រួលជីវិតឌិនហោះឌិនហើបើហ៊ានដើរ